ដូចអាត្មាធ្លាប់ទេអញ្ចឹងទី1គឺមិនឲ្យកូនធ្វើញោមណាហើយណាអត់ឲ្យកូនធ្វើថាបាច់តាន់ធ្វើឲ្យអញតែនៅក្មេងដែរហើយអាមកថ្ងៃបុត្រនេះគឺថ្ងៃស្អាតថ្ងៃល្អកញ្ចក់ដៃក៏ថ្មីកញ្ចក់ជើងក៏ថ្មីសក់ក៏ថ្មីអាវក៏ថ្មីឃើញទេញោមខោអាវសម្លៀកបំពាក់ថ្មីស្អាតអស់បាទហើយកូនចៅប្រុសស្រីគេចង់បានអញ្ចឹងតែញោមបាទចង់បានកន្លែងល្អចង់បានកន្លែងស្អាតជាពិសេសគឺលោកឪពុកអ្នកម្ដាយនៅមានកម្លាំងរឹងប៉ឹងមាំមួនព្រោះណាมันពិបាកมันទ្រុឌទ្រោមมันចាស់มันជរាហើយតើកូនចៅគេឃើញគេមានសតិហើយគំចាំបាច់ខត់ញ៉ឹងណាគាត់ថាអត់ប្រគល់កាយថ្វាយខ្លួនបាទតែកូនប្រុសកូនស្រីធ្វើកម្មវិធីស្រោចទឹកលោកឪពុកអ្នកម្ដាយបាទសូមបីតែទេពតាក៏អបអរសាទរតិចតិជុំនេះណាណាតិចតិជុំរហូតដល់ចង់ភ័យទៅទៀតញ៉ាំអាអញ្ចឹងស្រោចទឹកហើយឬក៏នៅទេញ៉ាំហ៎ហើយហ៎បើអញ្ចឹងធ្វើពិធីស្រោចស្រពសុគន្ធវេរីហ្នឹងក៏ចាប់សពគ្រប់ដែរណាជាតំណាងជាផោះតាងជាស័ក្តិសិទ្ធិណាពីម្សិលមិញនេះទេនៅខាងផ្សារថ្មោលតតឹងនេះញោមក្រែ2ដែរញោមចាស់បុតនោះគាត់អាយុច្រើនក្រែឡើយណាអាយុច្រើនខ្ទង់ចិត្តជាងឯងហើយនិយាយទៅគាត់កូនចៅគាត់ច្រើនដូចញោមចឹងដែរ7នាក់ដែរហើយរៀបការហើយមានគ្រួសារប្រុសស្រីអីទាំង7រូបដូចគ្នាមកអង្គុយស្ដាប់ផលចឹងដូចគ្នាញោមវត្តកូនប្រុសកូនស្រីគាត់មកអង្គុយនៅពីមុខលោកទេសនាដាប់ធរហើយឆ្លៀកពាក់សំរុំហូលអោបៈអញ្ចឹងហើយអាត្មាក៏លើកឡើងព្រោះមនុស្សវាចង់អាប្រពៃនេះអាស្អាតនឹងដែរដល់ពេលឃើញគេឆ្លៀកពាក់ទៅស្អាតសំរុំអញ្ចឹងអូនិយាយសរសើរគេរឿងប៉ិតទៅថាអញ្ចឹងបានវាត្រូវល្អពីព្រោះថាយើងធ្វើបន់យើងត្រូវធ្វើឲ្យម៉េចឲ្យវាសមរម្យក្នុងពិធីបុណ្យរបស់យើងការស្លៀកពាក់ហ្នឹងវាមានមង្គលការវាមានបុណ្យមែនទេញ៉ាំហើយដល់ពេលល្ងាចទទួលភ្ញៀវតាមតាដើរអាកាត់ទុកពីខែមុនហ្នឹងយកមកស្លៀកមកមិនចឹងអាហ្នឹងវាទទួលភ្ញៀវទៅហើយញ៉ាំចាប់កន្លែងបុណ្យកន្លែងប្រសង់កន្លែងសិលកន្លែងទៀនហើយតែហ្នឹងវាមានពេលត្រូវស្លៀកត្រូវពាក់ចឹងបាទមានហូលមានអាវប៉ាក់មានប្រមងអីជាដើមក្នុងពិធីរបស់យើងហើយរៀបចំឲ្យស្អាតល្អប្រសើរមកក្បែរម៉ែក្បែរឪចេះលោកឪពុកអ្នកម្ដាយអាត្មាសួរថាម៉េចញោមប៉ណ្ណឹងអស់ចិត្តទេក៏ថាដូចគុណបានប៉ណ្ណឹងសប្បាយចិត្តណាសប្បាយចិត្តទី1គឺបានកូនគេមកអមពីខាងក្រោយណាងាកស្វែងក៏ឃើញកូនងាកស្ដាំក៏ធ្វើញកូនហើយមិនត្រឹមតែកូនបកើតទេឃើញកូនប្រសាទៀតណានៅជុំវិញខ្លួនអញ្ចឹងនេះគឺវាសំរម្យឲ្យយល់មែនតែនបងត្រីបងប្រុសអូនត្រីប្អូនប្រុសម្ចាស់បនថ្ងៃនេះគឺបនបកូនណាមិនបនអាបនបម៉ែដែលកូនធ្វើឲ្យម៉ែមែនទេព្រោះសារ20ម៉ឺនមកព្រោះសារ30ម៉ឺនអីចឹងទៅហើយបើថាយកល្អទៀតចាប់កម្មវិធីបុណ្យធ្វើបែបម៉េចកូនប្រុសកូនស្រីនឹងជជែកគ្នាស្ងាត់ស្ងាត់មិនបាច់ឲ្យឪម៉ែដឹងក៏បានហ
ើយដល់ពេលសល់លុយកាក់ប្រាក់កាសអីយ៉ាងណាយកមកជូនគាត់នេះចំណាយចំណូលប៉ុណ្ណេះប៉ុណ្ណោះអីហើយមិនបាច់អោខ្វល់ម៉ែខ្វល់ទេណាហ្នឹងបើថាអាចទៅរួចយល់ម៉ាស់តែបើថាតាមតណើទម្លាប់ធ្វើបែបមិនពីគ្រោះយបល់គ្នាទាំងលោកឪពុកទាំងអ្នកម្ដាយកូនប្រុសស្រីប្រសាបង្កើតក៏បានដែរនេះគឺបុណ្យរបស់យើងថ្ងៃនេះយើងស្មោះយើងចំពោះបើលោកអ្នកមានគុណរបស់យើងបើដែលគាត់នៅមានជីវិតសពថ្ងៃដែលគាត់រស់នៅបើជាមនុស្សដ៏ត្រជាក់សម្រាប់យើងកូនប្រុសស្រីបើអញ្ចឹងកតញ្ញូប្រែថាដឹងគុណហើយកតវេទីប្រែថាតបនេះអត់មានហើយមនុស្សយើងបើថាមិនឆ្លៀតគឺមិនទនេទីណាមិនទនេទីតលតែឆ្លៀតបើតលតែខំធ្វើបាត់មិនឆ្លៀតពេលហ្នឹងញ៉ាំឆ្លៀតពេលដល់មមាញឹករបស់យើងហ្នឹងមកជួបម៉ែមកជួបឪមកធ្វើបំនៃម៉ែមកធ្វើបំនៃឪហើយបើថាយើងមិនឆ្លៀតទេគឺដឹងហើយពុកមានគុណម៉ែមានគុណក៏ប៉ុន្តែវាអត់មានកតវេទីហើយឥឡូវកូនរបស់ញោមកតញ្ញូក៏មានកតវេទីក៏មានដែរណាពីព្រោះលោកឪពុកម្ដាយនេះជាព្រះរបស់យើងជាបុគ្គលកំពូលអស្ចារ្យជាទេវតាជាអាចារ្យជាបុព្វទេវាហើយសម្បត្តិទ្រព្យដែលយើងមានបច្ចុប្បន្នក្រោយពេលដែលយើងរៀបការនេះមួយចំនួនក៏គាត់បានចែកឲ្យយើងដែរញោមម្នាក់គាត់ចែកគេអកឲ្យគាត់ចែកដីគាត់ចែកលុយកាក់ប្រាក់កាសតាមលទ្ធភាពដែលគាត់មានឃើញណាញោមគាត់ចែកឲ្យព្រោះចំណែកនឹងវាត្រូវបានបើថាអត់មានរបស់ទ្រព្យច្រើនមានត្រឹមលុយបាទមានត្រឹមលុយបន្តិចបន្តួចអីហ្នឹងតាមលទ្ធភាពរបស់គាត់បាទបើថារឿងអត់គឺអត់ទេញោមគឺគាត់ចែកតាមមានតាមបានព្រោះទួននទីរបស់គាត់ណាអាហ្នឹងបើយើងតែរិគុណទ្រព្យហ្នឹងយើងកើតពីកម្លាំងខ្ញុំកណារហោជាមួយប្តីទីតែយើងត្រូវគិតអាមុនថានឹងហោប្តីជាមួយប្តីហ្នឹងក៏យើងកើតឡើងពីម៉ែពីឪយើងដែរបាទអាយ៉ាងកាយយោរូបីចាតំមហារិជ្ជកសម្ពវោតៈកុមារសុជាយោមនាលវិខោទាំងឡាយរូបកាយរបស់យើងនេះបងកូនប្រុសកូនស្រីទាំងអស់គ្រប់គ្នាគឺកើតឡើងពីបាយទឹកនំចំណីដែលឪពុកដែលម្ដាយទំពាលេបចូលទៅក្នុងពោះបង្កើតឲ្យទៅជាសាច់ឈាមរូបកាយរបស់យើងដែលតម្រាំតបានកមុំកំឡោះធំធំស្អាតស្អាតដូចកូនរបស់ញោមថ្ងៃនេះឆ្លងកាត់9ខែ10ថ្ងៃនៅក្នុងទីរបស់អ្នកញោមស្រីសិនលោកឪពុកផ្ដាល់កំណើតអ្នកម្ដាយជាអ្នកបង្កើតមើលថែរក្សាគាត់ឃើញទេញោមហើយនៅក្នុងតៃនៅក្នុងពោះហ្នឹងគឺពិបាកខ្លាំងមែនទែនណាញោមមែនទេញោមដែរណាដែលគេឲ្យឈ្មោះថាមានទម្ងន់ណាញោមណាពាក្យថាទម្ងន់នេះបានន័យថាការធ្ងន់អាស្រ័យផ្លូវចិត្តបើអ្នកដែលមានទម្ងន់គឺធ្ងន់ដឹងលមើយកដុំថ្មយកចងពោះហ្នឹងលមើណាញោមពុកក៏ណាបាច់យកច្រើនទេយកតែ1គីឡូបានណាញោមដុំថ្មហ្នឹងយកចងជាប់អំពោះអាត្មាទៅចងបានកន្លះម៉ោងនេះត្រៃចោលបាត់ដែរតែញោមម្ដាយញោមម្ដាយនេះប្រមាណ5-7នាក់ញោមហើយ7នាក់ហ្នឹងមួយខែធំតិចតម្រាំតែ9ខែ10ថ្ងៃប្រសូតមកប្របាក់ណាស់ហើយចំនួនដើមមិនស្រួលអីដល់ឥឡូវឈឺលំអាក់លំមជឿនទៅពេទ្យឥឡូវគេមិនដាល់ដេកភ្លើងឯណាញោមគេចាក់ថ្នាំហើយគេមកផ្ទះវិញតែ3ថ្ងៃគេដើរបានបាត់ឥឡូវគេសម្រាប់កូនស្រួលស្ងអីតែសម្បៃសកអាត្មាកើតបងអាត្មាអីចិនរនមុនយើងគិតថា
ដេកភ្លើងប្រមាណញោមមួយអាទិត្យទៅកន្លះខែមែនទេញោមទ្រាំតាតសៃនឹងរៀងរឹងឈប់ប្របាកហ្នឹងគឺលោកឲ្យម៉ែម៉ែនៅអនាលនេះលើភ្លើងហ្នឹងតដុតភ្លើងអស់មិនស្រួលឡើយទាស់បកាច់យកងាប់ម៉ែហ្នឹងទៀតញោមណែអញ្ចឹងបានថានេះគឺប្របាកណាស់បាទបបាក់ក្រោយពេលឆ្លងទលេហើយហ្នឹងក៏បបាក់ទៀតណាហ្នឹងយើងគិតមើលនេះពីទុកលំបាកហើយយើងមិនលើកពីគុណសម្បត្តិរបស់ម៉ែឪទេពីព្រោះដល់ទៅសំដែងដល់ទៅទេតតងព្រឹងសក្តិល្អការលំបាកវេទនារបស់ម៉ែឪហើយដល់ទៅពពួកកូនអកតញ្ញូមួយចំនួនគេថាអានេះវាជារឿងធម្មតាអើម្ដាយឪពុកបតែងតែមានកូនខ្ញុំកណាវតែងតែកើតមកតែអញ្ចឹងបើវាណាគិតរួចទេជិះម្បានណាដល់ពេលនេះគេលើកអាទស្សនៈប្រឆាំងអញ្ចឹងញោមណាអានេះអើបើថាយើងគិតថាវាជារឿងធម្មតាអីយ៉ាងណាវាជារឿងបកកូនអកតេឬចាស់តែក្នុងនាមយើងជាកូនកត្តញ្ញូកតវេទិតាធរយើងត្រូវស្វែងយល់អំពីសេចក្តីទុក្ខលំបាករបស់លោកឪពុកអ្នកម្ដាយបើណាហើយលំបាកដែលថាខ្លាំងជាងគេគឺឆ្លងទលេនឹងឯងបាទគឺពិបាកនឹងពិបាកទាំងរូបកាយទៅឯណាក៏ពិបាកហុចពិបាកទាំងផ្លូវចិត្តដែលគេឲ្យឈ្មោះថាទម្ងន់នឹងឯងក្រោយពេលប្រសូតមកហើយមើលថែអាមែនទេមើលថែពិបាកណាស់មើលថែកូនបាទអាត្មាមើលថែតាកូនគេក៏គង់តែនឹងពិបាកហុចដល់ទៅញាតិយោមពុទ្ធបរិស័ទមើលថែកូនខ្លួនឯងហ្នឹងក៏វាហិតតែពិបាកទៅទៀតអ្មេចបានថាពិបាកកូនខ្លួនឯងដីសាតែចាំឲ្យកូនល្អឃើញទេម៉ែមើលកូនម៉ែថែកូនម៉ែស្ដីកូនចង់ឲ្យកូនល្អម្ដងណាឥឡូវក៏ញោមសំបំណងពេញចិត្តបើមិនជាបានអីធំដុំល្អលឹះលុបអីទេឲ្យតែកូននឹងត្រុសត្រួលគ្នាឲ្យតែកូននឹងឯកភាពគ្នាឲ្យតែកូននឹងស្រឡាញ់គ្នាបានធ្វើប៉ុណ្ណេះក៏វាជាបំណងប្រាថ្នារបស់លោកឪពុកអ្នកដែរហើយយល់ម៉េចហើយនៅបានទាំងពីររូបអើទាំងលោកឪពុកទាំងអ្នកម្ដាយណានៅទាំងពីរអ្នកណាដែលយើងធ្វើបុណ្យខែភ្លឺញោមមិនទាន់គាត់នៅហូបបានណាដូចញោមស្រីអីកាទៀវ3ចានវិញនៅបានទេគេគុណអ្នកមានគុណហ្នឹងអានេះគឺតកតងព្រះរឿងកតញ្ញូហើយកតវេទីញោមណាកតញ្ញូហ្នឹងគឺការដឹងគុណហើយកតវេទីនេះជាការតបគុណព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គបានប្រកាសលើកឡើងសម្ដែងតកតងព្រះរឿងធម៌ដែលមានអំណាចឬក៏ធម៌ដែលខ្លាំងជាងគេលើធម៌ទាំងអស់យើងតលែកទៅមើលកត់មើលវិហារមើលផ្ទះជាដើមវាមានកំពូលផ្ទះវាមានកំពូលកត់មានកំពូលព្រះវិហារហើយដល់តែពេលធម៌ហ្នឹងមានកំពូលធម៌ដែរញ៉ាំកំពូលធរធរដែលខ្ពស់ជាងគេធរដែលលើគេហ្នឹងគេឲ្យឈ្មោះទៅកំពូលធរហើយហើយកំពូលធរនេះបើយើងវែកញែកចែកមកវាមាន3ទី1គឺសច្ចៈទី2គឺខន្តីហើយទី3គឺកតញ្ញូឃើញទេញ៉ាំសច្ចៈខន្តីកតញ្ញូនេះគឺជាកំពូលបានន័យទៅធរដែលពងពស់ធរដែលអស្ចារ្យជាងគេអើឥឡូវអាត្មាមិននិយាយអាពីរនោះឯងសច្ចៈបើគឺទៀងត្រង់ពិតប្រកបហើយដល់ទៅពេលខន្តីសេចក្តីអំដត់ការតស៊ូហើយមួយទៀតគឺកតញ្ញូអ្នកដែលអាត្មាចង់និយាយគឺកតញ្ញូនឹងឯងណាកតញ្ញូកតវេទីនឹង
បាទអញ្ចឹងបានន័យតកតញ្ញូរបស់កូនប្រុសកូនស្រីប្រសាបង្កើតនេះគឺជាកំពូលនៃធម៌ទាំងអស់កូនណាមានកតញ្ញូរកូនណាមានកតវេទីកូននឹងគឺត្រូវបានទេពតាថែរក្សាអនុស្សរឡាញ់ញោមទោះបីជាទៅកន្លែងណាក៏វាភាកច្រើនបានសុខបានចម្រើននឹកឃើញម៉ែនឹកឃើញឪណាញោមណាម៉ែឪឯនេះក៏នឹកឃើញតវេទីបច្ច័យ4ញោមឥឡូវនេះញោមមានក្រែមានពូកខ្នល់ខ្នើយនេះហើយសំពត់អាវសៅស្បៃណាសម្ភារៈបរិខាអីយ៉ាងណាតាមតដើជូនចំពោះអ្នកមានគុណគេឲ្យឈ្មោះថាបច្ច័យ4ញោមណាហើយបច្ច័យ4បច្ច័យ4ដែលយើងធ្លាប់តែញោមមកប្រើយកមកនិយាយហ្នឹងភាកច្រើនគឺនៅក្នុងបច្ច័យក្នុងព្រះវិន័យចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាតនបច្ច័យនិងគិលានភេសជ្ជៈបច្ច័យហើយដល់ពេលម៉ែឪបងប្អូនយើងអាស្រ័យបច្ច័យ4នឹងដែរបានរស់បានម៉ែញោមម្ដាយគាត់អត់ធ្លាក់ពាក់ប្រើប្រាស់កើតតែអត់មិនកើតទេហាក់គាត់អត់ទីសេនាសនៈផ្ទះសំបីនៅកើតតែអត់ថាមិនកើតទេហាក់អីចេះគាត់អត់អីហូបចុកលេបទំពាចូលក្នុងពោះកើតអត់អត់ទេហើយដល់តែពេលគាត់ឈឺស្កាត់មិនយកគាត់ទៅពេទ្យមានឆ្នាំសង្កូវសម្រាប់ព្យាបាលបានដែរទេมันបានទេហើយអញ្ចឹងមនុស្សយើងក៏ដែរបាច់ចាំទៅលោកសង្ឃរឿងអាស្រ័យបច្ច័យ4អីមនុស្សក៏អាត្រ័យនឹងបច្ច័យ4ដែរក៏ត្រូវប្រើប្រាស់គ្រប់គ្នាទាំងអស់ណាដែលយើងឲ្យឈ្មោះថាចៃវរៈបណ្ឌបាតសេនាសនៈនិងគិលានភេសជ្ជៈបច្ច័យនឹងឯងឥឡូវញោមបានធ្វើឲ្យញោមបច្ច័យ4ក៏មានកតញ្ញូកតវេទិតាធរក៏មានព្រោះណាឲ្យកូនណាបានធ្វើបុណ្យធ្វើកុសលឲ្យចេះដង្ហែម៉ែឪទៅកាន់បុស្សបុកហាក់បីដូចជាលើកឪពុកអ្នកម្ដាយដាក់ទីពងពោះបើកណ្ដាលជំនុំជំនោមបរិស័ទបងប្អូនយើងគេទាំងអស់គ្រប់គ្នាណាហើយដង្ហែឪទៅកាន់បុស្សបុកមួយទឹកនឹងតិចតិចុំឲ្យគាត់សបាយឲ្យគាត់រីករាយឲ្យគាត់សុខកូនចៅក៏សុខក៏សបាយក៏រីករាយតាមអំណាចនៃបុណ្យនៃកុសលឡើងដូចគ្នាព្រោះណាអានេះគឺប៉ុណ្ណឹងចាស់ហើយតកេណាទានយើងបានធ្វើឲ្យញាតិសពគ្រប់មានប្រសង់ព្រះអង្គពីរវត្តមនីសិដ្ឋាអង្គក្តីប្រាំងដែតព្រះអង្គនិមន្តមកដើម្បីទទួលនៅចង្ហាន់បណ្ឌបាតពីសំណាក់យាយតាញាតិញោមហើយញោមធ្វើកោទិសបុណ្យទិសកុសលនឹងតាមសទ្ធាជ្រះថ្លាទៅហើយឡើងប្រគេនប្រសង់ខ្លួនឯងទាំងកូនប្រុសកូនស្រីនេះទិសដល់បពការីជនមេដាបៃតាដែលស្លាប់បាត់បង់ជីវិតសង្ខារទៅព្រោះយើងមិនដឹងទេតើគាត់ទៅកើតកន្លែងណាហើយយើងអញ្ចឹងយើងធ្វើបុណ្យទាំងពីរចំណែកនឹងទី1សម្រាប់អ្នកនៅជីវិតនៅរស់ខាងមុខនេះក៏ធ្វើហើយមួយទៀតសម្រាប់អ្នកស្លាប់ទៅក៏យើងធ្វើដែរដែលក៏យើងធ្វើដែរយំឥឡូវបានហើយទាំងពីរចំណែកនឹងបាទណាដល់ឥឡូវស្ដាប់បានហើយនៅកូនកូនម៉ោង 10:41 នាទីហើយណាទេសទេសតដល់ម៉ោងបាយទៅហើយឆ្អិនហើយនៅបងបងចុងភៅអត់ណៃនៅទំចិត្តឆ្អិនណាវិចិត្រឆ្អិនអញ្ចឹងវាមិនបានឆាន់ទេមើលទៅអត់ណាដល់ទៅហើយនឹងយើងដល់ម៉ោងត្រូវចប់ទៅហើយណាយល្ងាចនេះណាត្រូវទទេសនានៅបោកតកៅស្រុកត្រាំងយើងអត់ដឹងថាកន្លែងណានេះគេថាវត្តអង្គុញណាតែអត់តាន់ហ្នឹងហើយខាងជើងនេះក៏ទេសនាដែលល្ងាចហ្នឹងនៅ3កន្លែងទៀត
ណាហើយពេលព្រឹកនេះសម្ដែងមួយអញ្ចឹងគឺចែកពេលគ្នាតែអរគុណដែលសំឡេងនឹងវាអត់ទៅស្អកណាមិនសូវស្អកកទេតែទីរៀងខ្នំខ្នំស្រុកយើងនេះណាពុះញាតិញោមយាយតាយើងនៅទីនេះសុទ្ធតែអ្នកស្គាល់គ្នាអញ្ចឹងមិនសូវហ៊ានស្រែកទេចាំទៅស្ដែកនៅស្រុកគេចាស់ញោមណាបើអញ្ចឹងប៉ុណ្ណឹងបានដែរញោមដោយសារតែយើងដល់ពេលវេលាត្រូវវេដាចង្ហាន់បិណ្ឌបាតប្រគេនព្រះសង្ឃកតញ្ញូកតវេទីតាថយនឹងយាយតាដឹងហើយអាត្មាក្រណិបបង់ជីវិតសង្ខារទៅទោះបីជារបប3ឆ្នាំ8ខែ20ថ្ងៃក្តីឬទើបតែនឹងស្លាប់ណានរនីពេលថ្មីថ្មីនេះក្តីក៏សូមរីរងចាំអនុមោទនាបំកុសលពីកូនប្រុសស្រីទាំងអស់គ្រប់គ្នាកំបីខានហើយមួយចំណាយចិត្តនឹងជូនបំជូនកុសលឲ្យយាយតាញាតិញោមទាំងអស់គ្រប់គ្នាប៉ុណ្ណោះមិនលើកលែងអ្នកណាមួយឡើយសូមបីតបងបងចុងភៅក៏ឲ្យបានបំបានកុសលទាំងអស់គ្រប់គ្នារួមជាមួយម្ចាស់ទានប្រធានបំទាំងអស់សូមឲ្យជួបប្រទះសំប្រកបទៅនឹងពុទ្ធពរព្រះទាំង4គឺអាយុវណ្ណៈសុខៈនិងពលៈរួមជាមួយសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេពតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានជាទីបំផុតនៃជាតិសូមឲ្យញាតិញោមបានជួបតែនឹងព្រះច្បាស់តែនឹងព្រះធម៌ជួបតែនឹងអ្នកសត្វបុរសគ្រប់គ្រប់គ្នាកំបីប្រែคลายទៅជាបការៈដតីឡើយសូមអនុមោទនាអាយ៉ាងធម្មទេសនារីពធទេសនានេះនិទ្ធិតាសន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំង